ហើយមកយកពេលនេះអត់សូវបានចេញវីដេអូតាក់ទងទៅនឹងបាសដោយសារតែរវល់ការងារពេកឥឡូវមករៀបចំតិចមានធំសាប់វិញដប់មកក្រប់ទៀតយើងក៏ធ្វើវីដេអូធម្មតាធម្មតាមួយមិនមានអីអស្ចារ្យទេតែក៏ថាមកកដាល់យ៉ាអូខេអរគុណចំពោះបងប្អូននៅក្នុង YouTube ដែលតែងតែគាំទ្រថ្ងៃទីទៀតយើងនឹងសាកបន្តិច ហើយ បងប្អូន បាន ឃើញ ណា មិន ឃើញ បាន ទស្សនា ប៉ៃ នឹង បាន ថត អត់ ទេ ចាំ មើល សិន ណា តា វីដេអូ នេះ សូម ប៉ុណ្ណឹង សិន ចុះ អូខេ បាយ បាយ សិន អរគុណ ចំពោះ ការ ទស្សនា វីដេអូ មួយ នេះ សូម ជួយ Subscribe Channel ខ្ញុំ មួយ ផង Mr. MC MC មកស្រស់ អរគុណ ជួប គ្នា នៅ វីដេអូ ក្រោយ